លោកអធុនតាកតងទៅនឹងការដែលសកម្មភាពផ្នែករោងចក្រសហគ្រាសនៅក្នុងវិស័យកាត់ដេរភាគច្រើនមិនអាចដំណើរការបាននៅក្នុងតំបន់រាំងខ្ទប់គឺតំបន់រាជធានីភ្នំពេញនិងក្រុងតាខ្មៅនេះតើលោកមើលឃើញថាអាចនឹងមានផលប៉ះពាល់អីយ៉ាងមិនខ្លះចំពោះវិស័យនេះនោះចា៎បាទចំពោះប្រកបាញ់នេះគឺយើងដឹងថាជាថ្ងៃដែលចាប់ផ្ដើមចូលធ្វើការដំបូងហើយកម្មករមានការរារែកនៅក្នុងការសម្រេចចិត្តដោយសារតែទី1ត្រូវមកចូលធ្វើការហើយមួយទៀតត្រូវអនុវត្តវិធានការរបស់លុកដោនរបស់ខាងរដ្ឋាភិបាលហើយធ្វើឲ្យមានការលំបាកមែនទែនប្រកបាញ់នេះប៉ុន្តែក្រោយពេលមានការលំបាកនេះគឺយើងក៏ឃើញក្រសួងការងារក៏បានចេញនៅសេចក្តីណែនាំមួយគឺមានន័យថាតំបន់ដែលត្រូវលុកដោនហ្នឹងគឺមិនត្រូវឲ្យមានធ្វើការទេលើកលែងតែមុខរបរមួយចំនួនដែលបានកំណត់ហើយក្រសួងការងារជាអ្នកដែលធ្វើឲ្យត្រូវរក្សាប៉ុស្តិ៍ឬក៏កន្លែងការងារហ្នឹងឬអតិថិភាពការងារជូនកម្មករនិងត្រូវព្យាយាមបើកប្រាក់ឈ្នួលនិងប្រាក់ឯថាផ្ដល់ជូនជាមនុស្សធម៌អីផ្សេងទៀតជូនដល់កម្មករនៅក្រោយពេលដែលវិធានការនេះត្រូវបានរៀបចំជាដើមហើយបើគុំមានការណែនាំបែបនេះគឺមានន័យថាកាន់តែមានការវល់ទៅវល់ទៅប៉ុន្តែវាត្រូវបានបញ្ចប់នៅពេលដែលនេះដែលជូនដំណឹងនេះគឺបានលើកឡើងហើយប៉ុន្តែគាត់ថាកម្មករគាត់នៅកន្លែងផ្សេងគ្នាហើយគាត់នៅរោងចក្រផ្សេងគ្នាព័ត៌មានក៏អាចបានគ្រប់ជ្រុងជ្រោយអញ្ចឹងមានការលំបាកសម្រាប់គាត់ដែរហើយការលំបាកផ្សេងទៀតគឺយើងដឹងថានៅពេលនេះគឺក្រុមហ៊ុនសហគ្រាសស្ថានមួយចំនួនមិនដំណើរការអញ្ចឹងគាត់ទាំងអស់គ្នាអ្នកខ្លះក៏នៅបន្ទប់ជួលបន្តទៀតអ្នកខ្លះក៏នៅខេត្តអ្នកខ្លះក៏នៅកន្លែងដែលគាត់ត្រូវផ្ទេរទីតាំងមួយទៅទីតាំងមួយមិនបានអញ្ចឹងគាត់មានការលំបាកច្រើនដែរហើយចាចំពោះការលំបាកផ្សេងទៀតនេះយើងដឹងថាវាលំបាកទូទៅសម្រាប់អ្នកដែលនៅទីក្រុងភ្នំពេញនៅតែខ្មៅដោយសារតែបញ្ហាលុកដោននេះបាទចាលោកអធុនតាចំពោះការជជែកគ្នាឬក៏ការដែលលើកឡើងថានឹងមានចំណាត់ការអីហ្នឹងតាអាចនឹងដំណើរការវិស័យកសហគ្រាសរោងចក្រកាត់ដេរហ្នឹងនៅពេលណាវិញបានចាក្រោយពេលដែលមានការលុកដោនហ្នឹងឬក៏អាចដំណើរការបានដូចជាមានការដែលកាត់បន្ថយបុគ្គលិករក្សានៅត្រឹម 2% ឬក៏មានលក្ខខណ្ឌអីយ៉ាងម៉េចចាតាមពិតទៅការកាត់បន្ថយបុគ្គលិករក្សា 2% ហ្នឹងគឺជាទូទៅគឺនៅក្នុងក្រុមហ៊ុនសហគ្រាសស្ថានហ្នឹងគេតែងតែមានសេវាអបអបរមានិងសេវាសារវ័នដើម្បីធានាដំណើរការជាប្រកបដីរបស់ក្រុមហ៊ុនឬក៏ខ្លាចផលប៉ះពាល់អីផ្សេងៗអញ្ចឹងក្រសួងក៏ខ្ញុំមើលសេចក្តីណែនាំរបស់រដ្ឋាភិបាលក៏ប្រហែលជាយោងទៅលើនឹងដែរហើយចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាប្រហែលជាមិនងាយនៅក្នុងការប្អាយូបាននេះដោយសារតែវិស័យកាត់ដេរនេះគឺអីវ៉ាន់ត្រូវបានអ្នកបញ្ជាទិញហ្នឹងកំងត្រូវអอร์ដឺហ្នឹងទៅតាមពេលកំណត់បើសិនជាយើងមិនបញ្ជូនទៅទាន់គឺត្រូវកកស្ទះនៅហ្នឹងហើយត្រូវបញ្ជូនតាមចន្លោះឬក៏ត្រូវហួសរដូវកាលនៃការបញ្ជូនទៅហ្នឹងបើនៃឲ្យវាមានតាមរដូវរបស់គេណាអញ្ចឹងពិបាកដែរសម្រាប់តកែអញ្ចឹងពាក់ព័ន្ធផលិតកម្មដែលនាំចេញលទ្ធភាពដែលកម្មករធ្វើនោះគឺថារឿងសំខាន់បើសិនជាគាត់មិនបានធ្វើរឿងបញ្ហាប៉ុន្តែរឿងបញ្ហាកូវីដក៏វាជារឿងសំខាន់ដែរបើយើងពិនិត្យមើលបើសិនជាมันមានវិធានការឲ្យបណ្ដោយឲ្យធ្វើការតាមធម្មតាគឺថាវាបញ្ហាធំមកដល់ពេលនេះគឺយើងដឹងថាគាត់នៅរោងចក្រដៀនហានមួយដែលមានការឆ្លងតិចតួចហើយបន្ទាប់មកលើឆ្លងរីករាលដាលកាន់តែធំមនុស្សរាប់រយនាក់ដែលមានជាប់ពាក់ព័ន្ធហ្នឹងហើយអ្នកផ្សេងធ្វើចតារិស័នឥឡូវហ្នឹងឃើញថារោងចក្រជាច្រើនក៏បានឆ្លងទៀតអញ្ចឹងក៏មិនងាយស្រួលប្រហែលដែរនៅក្នុងស្ថានភាពបែបនេះគឺថាមានការលំបាកច្រើនចា៎ដោយសារតែលោកអធុនលើកឡើងពីរោងចក្រដែលឆ្លងចាមកដល់ពេលនេះអនុគណៈកម្មការតាមដានជំងឺ COVID-19 នឹងបានបញ្ចេញតួលេខឲ្យថាគិតចាប់តាំងពីថ្ងៃទី21ខែមីនារហូតមកដល់ថ្ងៃទី19ខែមេសានេះគឺមានកម្មការនឹងជាង1000នាក់ហើយដែលបានរកឃើញថាឆ្លងជំងឺ COVID-19 ប៉ុន្តែមកដល់ពេលនេះក៏មិនទាន់មានព័ត៌មានជាក់លាក់ថាមានចំនួនរោងចក្រប៉ុន្មានដែលរកឃើញថាមានអ្នកឆ្លងជំងឺ COVID-19 ដែរគ្រាន់តែមានព័ត៌មានមិនផ្លូវការខ្លះថាជាង
60រោងចក្រអីជាដើមប៉ុន្តែយើងនៅមិនទាន់មានព័ត៌មានជាក់លាក់ថាតើមានចំនួនរោងចក្រប៉ុន្មានដែលមានអ្នកធ្វើការនៅឆ្លងជំងឺ COVID-19 នៅឡើយទេចំពោះការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងចំណោមក្រុមកម្មករនេះតើលោកអាត់ធុនបានដឹងបានឮទេថាតើពេលនេះពួកគាត់បានទទួលជំនួយអីយ៉ាងម៉េចទៅហើយទេពីព្រោះនៅតែឮការអំពាវនាវថាពួកគាត់នៅមិនទាន់បានជំនួយសង្គ្រោះអីនៅឡើយនៅពេលដែលគាត់ត្រូវធ្វើចាត់តលិស័កនៅតាមបន្ទប់រៀងៗខ្លួននៅពេលដែលមានការឆ្លងរាលដាលនៅរោងចក្រសំខាន់សំខាន់មួយចំនួនក្នុងពេលនេះនោះចា៎បើយើងបានតាមដានព័ត៌មានជាពិសេសគឺពាក់ព័ន្ធទៅនឹងការផ្ដល់នៅការព្យាបាលនិងការយកទៅធ្វើចាត់តលិស័កឬក៏ការផ្ដល់នៅជំនួយឧបត្ថម្ភសង្គ្រោះហើយយើងបានតាមដានជាមួយនឹងតំណាងសហជីពនិងកម្មករជាពិសេសនៅក្រុមហ៊ុនឌិនហានដោយសារតែឌិនហានគឺជាក្រុមហ៊ុនមួយដែលមានកម្មកររហូតដល់ជាង500នាក់ដែលមានពាក់ព័ន្ធហើយធ្វើចតលិស័កច្រើនទៀតរួមទាំងកម្មករវាច្រើនអញ្ចឹងពួកគាត់យើងទទួលបានព័ត៌មានចុងក្រោយនេះគឺថាមានអ្នកបានទទួលនឹងបានច្រើនគ្នាក៏ប៉ុន្តែទទួលនឹងយឺតហើយទទួលនឹងអត់បានដូចគ្នាទេហើយអ្នកខ្លះទៀតក៏គាត់មានការលំបាកនៅម្លងពេលដែលធ្វើចតលិស័កឬក៏ដាក់ព្យាបាលនៅដល់ឡៃនោះគឺអ្នកខ្លះឧទាហរណ៍ថាប្តីអញ្ចឹងទៅគាត់រកឃើញប៉ុន្តែដល់ប្តីប្រពន្ធនៅមួយគ្នានៅបន្ទប់មួយគ្នាបន្តនៅទៀតទៅព្រោះមិនដឹងធ្វើណាហើយអ្នកខ្លះនៅពីរនាក់នៅបន្តនៅទៀតទៅព្រោះពេលនោះគឺថាវាដូចថាច្រើនពេកនៅក្នុងតែមួយព្យាបាលក្រៅក៏អត់តន់ហើយយកទៅកន្លែងផ្ទះឡក៏អត់តន់អ្នកខ្លះនៅបន្ទប់អីចឹងជាដើមអញ្ចឹងគឺថាមានការលំបាកហើយមានកន្លែងខ្លះគឺថាមានការដាច់ទឹកដាច់អីហ្នឹងក៏យើងឃើញថាក្រោយមកមានការដោះស្រាយហ្នឹងប៉ុន្តែជាទូទៅគឺខ្ញុំអាចនិយាយបានថាភាគច្រើនគឺបានទទួលនៅមានតិចតួចប៉ុណ្ណោះដែលខ្ញុំបានសភាចុងក្រោយប៉ុន្តែមិនដឹងថាព័ត៌មានមិនបានជាមិនបានជួបគ្នាប៉ុន្តែនៅចំនួននោះតិចតួចមែនតើដែលមិនទាន់បានគាត់ថាអ្នកបាននោះអត់ដូចគ្នាចំពោះចំនួនឬអីវាខុសគ្នាទៅតាមកន្លែងមិនឬក៏ព័ត៌មានហ្នឹងគាត់ប្រាប់គ្នាមិនច្បាស់មិនទេយើងពិបាកតាមដានដែរព្រោះឥឡូវនេះយើងបានតាមទូរស័ព្ទទេវាយើងអត់អាចទៅជួបអីផ្ទាល់បានឬមានការពិបាកបន្តិចចាអរគុណច្រើនលោកអាត់ធុនចាដែលបានផ្ដល់ការសម្ភាសន៍នៅពេលនេះចាយើងនឹងបន្តតាមដានស្ថានភាពនៅក្នុងវិស័យរោងចក្រកាត់ដេរនេះតទៅទៀតនៅពេលដែលជំងឺ Covid-19 កាន់តែរាលដាលខ្លាំងនេះហើយធ្វើឲ្យវិស័យនេះមិនអាចដំណើរការបានជាពិសេសនៅក្នុងរាជធានីភ្នំពេញនិងក្រុងតាខ្មៅនេះចាសូមជម្រាបលាលោកអាត់ធុនត្រឹមប៉ុណ្ណេះចាអរគុណជម្រាបលាមាំ